សួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំនឹងនាំបងប្អូនគ្នារៀនលេងបទជាមួយនឹងខ្ញុំគឺបទចំណងដៃក្នុងបទនេះផងដែរខ្ញុំបែងចែករបៀបលេងជាពីរគឺរបៀបលេងបែបគោះ snare ជាមួយនឹង finger style ហើយនឹង snare finger style ជាមួយនឹង bass ចឹងខ្ញុំបែងចែកជាពីរបែបនេះរបៀបលេងបទនេះគឺយើងមាន chord តែ3ទេគឺ La minor C minor ហើយនិង Mi minor ប៉ុន្តែខ្ញុំប្រើcapo នៅខ្ទង់ទី2អញ្ចឹងអឺតើឥឡូវយើងរៀនរបៀបលេងទី1ទាំងអស់គ្នារបៀបលេងទី1យើងគ្រាន់តែកេះខ្សែទី6បន្ទាប់មកយើងកេះខ្សែទី3បន្ទាប់មកយើងកេះខ្សែទី1គោះគោះ snare មួយមកត្រឡប់ទៅវិញយើងកេះខ្សែទី2បន្ទាប់មកកេះខ្សែទី3ហើយចូលមកទី2វិញបានយើងកេះខ្សែទី5 1ខ្សែ bass អឺសូមបញ្ជាក់បងប្អូនអរគ្នាសម្រាប់ការរៀនលេងបែបនេះគឺយើងត្រូវចេះគ្រប់គ្រងប្រើម្រាមដៃរបស់យើងគ្រប់គ្រងទៅលើខ្សែទាំងអស់នេះសម្រាប់ដៃមេយើងត្រូវគ្រប់គ្រងលើខ្សែទាំង3ខាងលើគឺខ្សែទី6ខ្សែទី5ហើយនិងខ្សែទី4ចំណែកឯដៃចង្អុលគ្រប់គ្រងទៅលើខ្សែទី3ចំណែកឯដៃកណ្ដាលគ្រប់គ្រងលើខ្សែទី2ចំណែកឯដៃងាគ្រប់គ្រងទៅលើខ្សែទី1ចឹងយើងត្រូវចេះគ្រប់គ្រងទៅលើខ្សែទាំងអស់នេះដោយប្រើម្រាមដៃហើយសម្រាប់បងប្អូនដែលទើបតែចាប់ផ្ដើមរៀនលេងគឺរៀងពិបាកបន្តិចហើយតែបងប្អូនដែលគាត់ចេះមានមូលដ្ឋានគ្រឹះខ្លះហើយគឺងាយស្រួលក្នុងការលេងបែបនេះតោះឥឡូវយើងចូលរបៀបលេងទី1គឺ snare ជាមួយនឹង finger style តោះមិនយើងតទៀតមិនយើងអឺបានចេះខ្លះហើយមិញតែយើងតទៀតខ្សែទី6ខ្សែទី3ខ្សែទី1គោះត្រឡប់ទៅវិញគឺខ្សែទី2ខ្សែទី3ទី2ហើយបានយើងចូលខ្សែ bass វាវិញខ្សែទី6តោះឥឡូវយើងសាករៀនលេងទៅលើ chord បទដែលមាន chord តែ3ទេ OK យើងលេងបែបនេះឯងចឹងបងប្អូនដែលមើលវីដេអូបងប្អូនអាចចុចផ្សាលចុះឡើងចុះឡើងវិញទៅគឺយើងអាចលេងបានហើយមិញមិញគឺយើងលេង snare ជាមួយនឹង finger style តើឥឡូវយើងនឹងលេងបែប snare finger style ហើយនឹងមានគោះមិនរបៀបទី1គឺមាន snare finger style ទេតែរបៀបទី2គឺយើងមាន snare finger style ហើយនឹងគោះគោះបញ្ចូលមួយទៀតតើឥឡូវយើងលេងលេងបែបមាន snare finger style និងគោះហ្នឹងគឺលេងដូចតែរបៀបទី1ទេគ្រាន់តែយើងពេលយើងត្រឡប់ទៅវិញហើយបញ្ចប់គឺយើងគោះជាមួយខ្សែខ្សែដែលយើងខ្សែ bass ខ្សែដែលដៃមេយើងគ្រប់គ្រងលើ3ខ្សែខាងលើហ្នឹងគោះបញ្ចប់ក្នុងពេលតែមួយពេលដល់យើងសាកណែពេលយើងបញ្ចប់ណាត្រឡប់ទៅវិញបញ្ចប់ទៅយើងគោះជាមួយ bass មកហើយយើងអាចចេះរបៀបក្លែមគោះពីរដងក៏បានដែរគោះ bass ពីរដងក៏បានដែរបើបងប្អូនគិតថាព្រោះយើងអាចគោះពីរដង bass ពីរដងមកចាំមើលយើងសាកពេលយើងគោះបញ្ចប់ហ្នឹងហើយយើងបន្ថែមមួយទៀតមកអាហ្នឹងយើងគិតថាព្រោះយើងបន្ថែមមួយទៀតមកថ្លៃបន្ថែមមួយទៀតមក OK តោះឥឡូវយើងសាកអនុវត្តទៅលើបទចម្រៀងទាំងអស់គ្នាចាំងទុំដឹងលឺថាយើងជាស្នេហានឹងចូលចែកជើតាមផ្លូវលោកមេបាម្ដាយអូនបងគប់មួយមើលថ្លៃខាន់ស្លាគេចូលដង គេបានប្រលឹង។